الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. سورة الكوثر تدنى لجرين تي مروي برمبي نيكم في القرآن بمنون سمكان نكنون جمنا من دا بمنون سمكان ني سورة ني គឺអល់ឡោះស៊ុបហានាតាឡាចង់បញ្ជាក់ពីគុណអំណាចរបស់អល់ឡោះស៊ុបហានាតាឡាលើនប៊ីរបស់ទ្រង់គឺមូហាម៉ាត់សាឡឡោះអាឡៃហ៊ីសាឡាមតាមរយៈការផ្ដល់ឲ្យនៅប្រការល្អយ៉ាងច្រើនហើយនឹងការការពីរបស់អល់ឡោះស៊ុបហានាតាឡាចំពោះនប៊ីរបស់ទ្រង់ចំពោះរ៉ាសូលរបស់ទ្រង់ដែលទ្រង់បានបញ្ជូនមកសូរ៉ានេះធ្វើបតៃវាជាសូរ៉ាដ៏ខ្លីមួយដែលមានត្រឹមតែ3អាយត៍ប៉ុណ្ណោះហើយវាជាសូរ៉ាដែលខ្លីជាងគេបំផុតនៅក្នុងគម្ពីរអល់កុរអានប៉ុន្តែវាផ្ទុកទៅដោយអត្ថន័យយ៉ាងច្រើននៅក្នុងសូរ៉ានេះតទៅនឹងបញ្ហាសីលធម៌តទៅនឹងបញ្ហាអ៊ីបាដាតតទៅនឹងបញ្ហាផ្សេងៗទៀតមួយចំនួននៃហុគមនៃច្បាប់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងមានអលមាតាហ្វស៊ីរមួយចំនួនបានបញ្ជាក់ប្រាប់ថានៅក្នុងសូរ៉ាអ៊ុលម៉ាអ៊ូនអល់ឡោះស៊ុបហានាតាឡាបានពណ៌នាអំពីលក្ខណៈរបស់មូណាហ្វិកលក្ខណៈរបស់អ្នកពុទ្ធបុត្រគឺ4ប្រការសំខាន់ដែលអល់ឡោះស៊ុបហានាតាឡាបានរំលឹកនៅក្នុងសូរ៉ាអ៊ុលម៉ាអ៊ូនទី1គឺភាពកំណាញ់ទី2គឺការបោះបង់ចោលសាឡាតទី3គឺការចង់បានមុខមាត់ធ្វើអ្វីៗចង់ឲ្យគេដឹងឮចង់ឲ្យគេសរសើរហើយនឹងទី4គឺការរៀបរៀងអំពីហ្សាកាតមិនបរិច្ចាគហ្សាកាតនិងរៀបរៀងអំពីហ្សាកាតចំណែកអ្វីដែលមាននៅក្នុងសូរ៉ាអ៊ុលកោសរនេះគឺអល់ឡោះស៊ុបហានាតាឡារំលឹកពី4ប្រការសំខាន់ដែរទី1គឺភាពសប្បុរសទី2គឺការប្រតិបត្តិសាឡាតទី3គឺការអ៊ីខ្លាសទៅជាមួយអល់ឡោះស៊ុបហានាតាឡាហើយនឹងទី4គឺការបរិច្ចាគដែលអ្វីដែលត្រូវបានរំលឹកនៅក្នុងសូរ៉ាអ៊ុលកោសរនេះគឺហាក់ដូចជាការឆ្លើយតបចំពោះអ្វីដែលមាននៅក្នុងសូរ៉ាអ៊ុលម៉ាអ៊ូនមានន័យថាលក្ខណៈ4យ៉ាងរបស់មូណាហ្វិកដែលមាននៅក្នុងសូរ៉ាអ៊ុលម៉ាអ៊ូនអល់ឡោះស៊ុបហានាតាឡាបានឆ្លើយតបដោយលក្ខណៈល្អប្រសើរវិញនៅក្នុងសូរ៉ាអ៊ុលកោសរនេះហើយនៅខាងចុងសូរ៉ាអ៊ុលកោសរនេះអល់ឡោះស៊ុបហានាតាឡាបានបញ្ជាក់ប្រាប់ថាអ្នកមូណាហ្វិកទាំងឡាយគឺនឹងស្លាប់ហើយលែងមានឥទ្ធិពលអ្វីសេសសល់នៅក្នុងឌុនយាហើយនឹងនៅថ្ងៃអាខិរ៉ាតចំណែកនប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីសាឡាមនឹងត្រូវបានរក្សាទុកគេឈ្មោះរបស់លោកគឺត្រូវបានគេរំលឹកដោយល្អប្រសើរទាំងនៅក្នុងឌុនយាហើយលោកនឹងទទួលបានការតបស្នងល្អប្រសើរពីអល់ឡោះស៊ុបហានាតាឡានៅថ្ងៃគីយ៉ាម៉ាត់អូឌូបិលឡាហ៍មីនាស់ស៊ៃតានីរ៉ាជីមបិស្មិលឡាហ៍រ៉ាហ្មានីរ៉ាហ៊ីមអ៊ីនណាអតៃណាកលកោសរអាយ៉ាទី1នៃសូរ៉ាអ៊ុលកោសរនេះគឺអល់ឡោះបានមានបន្ទូលថាអ៊ីនណាអតៃណាកលកោសរមានន័យថាពិតប្រាកដយើងបានផ្ដល់ឲ្យអ្នកអូមូហាម៉ាត់នៅទន្លេកោសរដែលជាទន្លេមួយនៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវតាឡាហ្វសលលីលីរ៉ាប់ប៊ីកាវ៉ាន់ហារហើយឆ្នះជោអ្នកប្រតិបត្តិសាឡាតដើម្បីម្ចាស់របស់អ្នកធ្វើអ៊ីបាដាទៅជាមួយម្ចាស់របស់អ្នកនិងសម្លេះសាតដើម្បីម្ចាស់របស់អ្នកនៅក្នុងអាយ៉ានេះអល់ឡោះស៊ុបហានាឲ្យនប៊ីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមថ្លែងអំណរគុណជាមួយអល់ឡោះស៊ុបហានាជាមួយអ្នកម៉ាត់ដែលអល់ឡោះស៊ុបហានាផ្ដល់ឲ្យតាមរយៈការប្រតិបត្តិសាឡាតទៅជាមួយអល់ឡោះជាម្ចាស់តែមួយការសម្លេះសាតដើម្បីពុបហេតអល់ឡោះស៊ុបហានាតាឡាដែលផ្ទុយពីអ្វីដែលអ្នកមូស្រីគីនទាំងឡាយដែលពួកគាត់សម្លេះសាតដើម្បីបូជាចំពោះអ្វីផ្សេងពីអល់ឡោះស៊ុបហានាហូវតាឡានៅក្នុងអាយ៉ាទី3អល់ឡោះបានបញ្ជាក់ប្រាប់ថាអ៊ីនណាសានីអកវលអបតរមានន័យថាប្រកាសណាស់អ្នកដែលស្អប់អ្នកនោះអោមូហាម៉ាត់គាត់គឺជាអ្នកដែលដាច់ពីផលល្អទាំងឡាយទាំងអតិពលល្អនៅក្នុងលោកីយ៍ហើយនឹងផលល្អនៅថ្ងៃអាខិរ៉ាថ្ងៃប្រលោកមានន័យថាអ្នកដែលស្អប់នប៊ីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមនៃបណ្ដាអ្នកមូស្រីគីនទាំងឡាយនិងអ្នកមូណាហ្វិកទាំងឡាយពួកគាត់នឹងស្លាប់ចាកចេញពីឌុនយ៉ាហើយគ្មានអ្វីសេសសល់ពីឌុនយ៉ារបស់គាត់គាត់ក៏មិនត្រូវបានគេរំលឹកល្អនៅក្នុងឌុនយ៉ា
ហើយនៅថ្ងៃអាខិរ៉ាតក៏មិនទទួលបានការតបស្នងពីអាឡោះស៊ុបហានាតាឡាចំណែករ៉ាសូលរបស់ទ្រង់គឺនប៊ីយូមូហាម៉ាត់ស៊ុលឡាហ៍អាឡៃហិសសាឡាមគឺនឹងមិនសល់ទុកនៅប្រការល្អនៅក្នុងលោកីមិនសល់ទុកនៅកេរ្តិ៍ឈ្មោះល្អនៅក្នុងលោកីរួមជាមួយនឹងផលបុណ្យពីអាឡោះស៊ុបហានាតាឡាការតបស្នងដល់អល់ប្រសើរពីអាឡោះស៊ុបហានាតាឡានាថ្ងៃប្រាលោកដោយស្ថានភាពនេះគឺផ្ទុយស្រឡះអំពីសត្រូវរបស់លោក ទុយស្រឡះអំពីអ្នកទាំងឡាយដែលស្អប់លោកដែលពួកគាត់នឹងមិនមកសល់ទុកអ្វីជាបកាល្អនៅក្នុងលោកីមិនមកសល់ទុកនៅកេរ្តិ៍ឈ្មោះល្អនៅក្នុងលោកីរួមជាមួយនឹងការមិនទទួលបានការតបស្នងល្អពីអាឡោះស៊ុបហានាតាឡានាថ្ងៃប្រាលោកសល្លល្លោះអាឡានប៊ីណាមូហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអិជម៉ាអ៊ីន